នេះព្រឹកថ្ងៃទី២៦ខែសីហាឆ្នាំ២០២០មកភ័យលោកអង្គគំលៀងអភិបាលរងខេត្តតំណាងអាយ៉ដាំមកធននអភិបាលខេត្តបូស័តបានដឹកនាំកិច្ចប្រជុំស្ដីពីលទ្ធផលការងារប្រចាំឆមាស៣នឹងលើកទឹកដៅបន្តឆ្នាំ២០២០នៅវរៈសនាតូចនគរបាលការពារច្រកព្រំដែនគោកលេខ៨២៥ស្ថិតនៅឃុំថ្មដាស្រុកវិវែងខេត្តបូស័តដោយមានការអញ្ជើញចូលរួមពីលោកមេបញ្ជាការមេបញ្ជាការរង លោកអនុប្រធានសាខាកយស្នងការរងខេត្តអធិការនគរបាលស្រុកអភិបាលរងស្រុកនាយករងរដ្ឋបាលស្លាកខេត្តមេឃុំស្មៀនឃុំនិងមេប៉ោះជាច្រើនរូបទៀតលោកអឹងកំលៀងអភិបាលរងខេត្តមានប្រសាសន៍ថាយើងបានដឹងហើយថាសភាពការជំងឺកូវីដ-19 នៅតែបន្តរីករាលដាលទៅមុខជានិច្ចទោះបីប្រទេសរុស្ស៊ីបានចេញវ៉ាក់សាំងបង្ការនិងលក់លើពិភពលោកក៏ពិតមែនប៉ុន្តែក៏មានការជំរងចម្រាស់គ្នានៅតែជាឧបសគ្គមួយនៃការទាស់តែងគ្នាចង់បានផលប្រយោជន៍រៀងៗខ្លួនខណៈពេលដែលប្រទេសជាតិកំពុងតែជួបនៅវិបត្តិ កូវីដ-19ដោយសារតែបណ្ដាប្រទេសមហាអំណាចមួយចំនួនបានចោទប្រកាន់ថាវ៉ាក់សាំងនេះមិនមានប្រសិទ្ធភាពក្នុងការបង្ការនោះទេរយៈពេល២-៣ថ្ងៃកន្លងមកនេះ សហរដ្ឋអាមេរិកក៏បានដាក់លក់ចេញវ៉ាក់សាំងរបស់ខ្លួនផងដែរលោកមានប្រសាសន៍ទៀតថាយុទ្ធនាការនេះអំឡុងពេលការរីករាលដាលនៃជំងឺកូវីដ-19បានធ្វើឲ្យមានការលំបាកក្នុងការទំនាក់ទំនងកិច្ចការច្រកព្រំដែនបន្ទាប់ពីលោកលុនលៀងមេបញ្ជាការវរៈសេនាតូចលេខ៨៩៥បានអានរបាយការណ៍អំពីស្ថានភាពនិងភូមិសាស្ត្រជូនអង្គពិធីជ្រាបរួចមកលោកអ៊ូចអនុតារោអនុប្រធានសាខាកយថ្លែងថា យោងតាមចំណាយឯកភាពចុះថ្ងៃទី13ខែកក្កដាឆ្នាំ2020របស់អាយ៉ដាំប្រតិភូនរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានគយនិងរដ្ឋកកម្ពុជាលើលិខិតលេខ 04802 ពីអកររសពសចុះថ្ងៃទី13ខែកក្កដាឆ្នាំ2020របស់សាខាគយនិងរដ្ឋកខេត្តពោធិ៍សាត់ លោកថ្លែងបន្តទៀតថាបច្ចុប្បន្នតំណែងនាំចូលតាមច្រកថ្មដាស្រុកវាវែងបានកើនក្នុងទំហំជាលក្ខណៈពាណិជ្ជកម្មសម្រាប់ធ្វើអាជីវកម្មហើយបាននឹងកំពុងតែបន្តចែកចាយលក់ចូលទីរួមស្រុកនិងទីរួមខេត្តថែមទៀតក្នុងគោលបំណងនាំចូលបានបើកទូលាយមានសណ្ដាប់ធ្នាប់និងជំរុញឲ្យធុរៈជននាំចូលទីនោះមានវប្បធម៌បងពុនអគ្គនាយកដ្ឋានគយ និងរដ្ឋកកម្ពុជាបានសម្រេចអនុញ្ញាតឲ្យសាខាកយនិងរដ្ឋកកខេត្តពោធិ៍សាត់ធ្វើការគ្រប់គ្រងនិងប្រមូលពន្ធអាករលើទំនិញនាំចូលតាមបទបញ្ញត្តិនៃច្បាប់ជាធរមានក្រោយពីលោកចកសាយនាយករងរដ្ឋបាលសាលាខេត្តបានអានលិខិតរបស់ក្រសួងមហាផ្ទៃស្ដីពីការទប់ស្កាត់និងហាមឃាត់ការនាំចូលបន្លែផ្លែឈើដែលមានជាតិគីមីពីបរទេសចូលមកព្រះរាជាណាចក្រកម្ពុជា និងរដ្ឋបាលខេត្តពោធិ៍សាត់ស្ដីពីការអនុវត្តការប្រមូលពន្ធអាករលើទំនិញនាំចូលតាមច្រកថ្មដាស្រុកវិវែងជាចុងក្រោយលោកអឹងកំលៀងអភិបាលរងខេត្តមានមតិបូកសរុបការងារក្នុងអង្គប្រជុំប្រចាំឆមាស៣ឆ្នាំ២០១៩និងលើកទឹកដៅបន្តឆ្នាំ២០២០ចំពោះកិច្ចការងារច្រកព្រំដែនខ្មែរថៃឲ្យមានប្រសិទ្ធភាពត្រូវរឹតបន្តឹងសន្តិសុខសណ្ដាប់ធ្នាប់ត្រូវមានការសហប្រតិបត្តិការនិងមានភាពស្និទ្ធស្នាលរវាងសមត្ថកិច្ចខ្មែរថៃនៅត
ងស្រុកបន្ថែមទៀតដើម្បីធានាបាននៅភូមិឃុំមានសុវត្ថិភាព។